យើងគិតមើលខ្លួនយើងទាំងអស់គ្នាផ្នត់គំនិតអ្នកមាននិងអ្នកមិនសូវមានបើសិនជាលោកគ្រូនិយាយទៅបើអត់ពាក្យនិយាយប្រិមិត្តបើយើងមិនថាក្រយើងថាអីយើងនិយាយអីចឹងយើងយកទម្លាប់របស់អ្នកមានមកប្រើគាត់អត់ខ្ជិលទេណាប្រិមិត្តគាត់ងើបពីព្រលឹមញ៉ាំបាយទៅធ្វើការងាកឡើងគាត់ហាត់ប្រានអត់ដែលឈប់ទេមិនដែលឈប់សោះហើយគាត់មិនដែលស្គាល់ពាក្យថាហត់នឿយមិនទេប្រិមិត្តប៉ុន្តែយើងទាំងអស់គ្នានេះអត់តាន់មានទេណាប៉ុន្តែធ្វើអីបន្តិចក៏ហត់ធ្វើអីតិចក៏នឿយហើយឆាប់រាថយតែធ្វើអត់បានឈប់ហើយបាទតែធ្វើអត់បានឈប់ភ្លាមសុំធានាថាឈប់ភ្លាមរត់ចោលភ្លាមស្អីភ្លាមអញ្ចឹងទៅចឹងលោកគ្រូចង់ចែករំលែកតិចទោះបីយើងធ្វើអីមិនតាន់ហើយក៏ដោយធ្វើមិនតាន់សម្រេចក៏ដោយធ្វើមិនតាន់បានក៏ដោយក៏មិនអស់សង្ឃឹមទីមួយសូមផ្ដល់កម្លាំងចិត្តគិតពីគិតពីវិជ្ជមានឡើងវិញបើយើងអត់គិតពីវិជ្ជមានឡើងវិញយើងបាក់ទឹកចិត្តក្រោយពីបាក់ទឹកចិត្តយើងអស់កម្លាំងឈប់ធ្វើបាទមិនដឹងថាយល់ឃើញយ៉ាងម៉េចលោកគ្រូអត់ដឹងទេប៉ុន្តែអានឹងគ្រាន់តែជាចរិតទេហើយចរិតនេះអាចកែប្រែបានប្រិមិត្តអាចកែប្រែបាននៅពេលដែលយើងបានរៀនសូត្រយើងបានស្ដាប់យើងបានអានគ្មានអីដែលយើងកែប្រែមិនបានទេចរិតពីធម្មជាតិយើងក៏អាចយើងកែបានដោយសារតែយើងទម្លាប់មកល្អវិញទម្លាប់ល្អវិញធ្វើអីឲ្យច្បាស់លាស់មើងម៉ាត់មានវិន័យត្រឹមត្រូវទីមួយលោកគ្រូសូមចែករំលែកឲ្យអនុវត្តនឹងគឺគោរពខ្លួនឯងសិនបាទចាប់គោរពខ្លួនឯងសិនបើប្រិមិត្តអត់គោរពខ្លួនឯងទេប្រិមិត្តធ្វើអីក៏ទៅអត់រួចដែរបាទធ្វើអីក៏ទៅអត់រួចដែរបាទវាជារឿងសាមញ្ញមែនប៉ុន្តែយើងទាំងអស់នេះបើអត់ទម្លាប់បានទេបាទយើងនឹងទទួលការបរាជ័យអ្នកមានគេដេកលះងើបអ្នកក្រដេកក្រងើបក្រិនអាក្រដេកក្រងើបបាទដល់អ្នកមានគាត់មានទម្លាប់មួយទម្លាប់របស់គាត់ហ្នឹងគឺគាត់ឆាប់ងើបហាត់ប្រាណដើម្បីសុខភាពឬគាត់រៀនឬគាត់មើលសភៅអានសភៅបាទនិយាយអានសភៅប្រុសណាប្រិមិត្តបាទប៉ុន្តែដល់យើងអ្នកខ្ជិលក្រដេកអាក្រដេកយប់ជ្រៅហើយក្រងើបទៀតដល់ក្រងើបទៀតវាបញ្ហាកើតឡើងបាទបញ្ហាកើតឡើងយើងទាំងអស់គ្នាគួរតែកែប្រែបាទកែប្រែឡើងបើសិននេះណាបើសិនជាប្រិមិត្តទម្លាប់គេងយប់ជ្រៅសុំឲ្យគេងពីព្រលប់វិញយ៉ាងហោចណាស់ម៉ោង9អីចាប់សងំគេងណាកុំតរឿងកុំតពាក្យហើយកុំធ្វើការយប់ហេតុអីឥឡូវសាកល្បងសិនណាចាំមើលខួរក្បាលយើងឆ្លាតជាងមុនទេខួរក្បាលយើងឆ្លាតជាងមុនអត់ហើយខួរក្បាលយើងប្រកែកជាងមុនអត់លោកគ្រូឃើញអ្នកដែលគេយប់ជ្រៅសាច់ឈាមមិនល្អទេស្លេកស្លាំងបាទហើយទៅអង្គុយជាមួយភ្ញៀវហ្នឹងស្ងាប់ដាក់គេរហូតបាទលោកគ្រូតាំងអង្គុយមួយលោកគ្រូឃើញតែស្ងាប់ពីរដងលោកគ្រូជម្រាបលាហើយព្រោះគាត់និយាយតទៀតក៏អត់មានន័យអីដែរព្រោះអាខួរក្បាលគាត់វាឈប់បញ្ជាមកគាត់ហើយគាត់ងុយដេកខ្លាំងពេកបាទអញ្ចឹងអាហ្នឹងគឺទម្លាប់អាក្រក់បាទ ឥឡូវចាប់កែប្រែកុំគិតថាខ្លួនឯងបកែឆ្លាតតែអត់ដេកយូរយូរទៅអត់យូរហ្មងនេះប្រិមិត្តព្រោះអាហ្នឹងខួរក្បាលហ្នឹងវាត្រូវការដោះដាលវាត្រូវការរីកចម្រើនដល់នៅពេលដែលយើងក្រគេងអាខួរក្បាលហ្នឹងវាអត់រីកចម្រើនទេវាសឹករិចរិលយប់ឡើងខួរក្បាលត្រូវសម្រាកយើងអត់មិនធ្វើការទាំងយប់ហ្នឹងវាបានលុយច្រើនជាងគេហើយមានជាងគេអត់ទេអត់ទេអត់បកែកយប់ឡើងគ្មានអ្នកណាទេហៅយកលុយយើងនេះមួយហើយគ្មានអ្នកណាឲ្យលុយនេះពីរបាទវាសិតតែរឿងដែលយើងខំប្រឹងហួសហេតុលោកគ្រូសួរថាប្រឹងហួសហេតុធ្វើការមួយថ្ងៃប៉ុន្មានម៉ោងចង់ធ្វើ2 10ម៉ោងឯងសួរថាយើងមានជាងគេទេយើងអត់មានជាងគេទេបាទយើងនៅប្រហាក់ប្រហែលគេឬប្រហែលគេឬតិចជាងគេឥឡូវយើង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 ដូរទម្លាប់យើងវិញម៉ោង9ម៉ោង10មិន10អីលោកគ្រូគេងកុំឲ្យលោកគ្រូនៅយប់ជ្រៅដល់ម៉ោង2 10ហួសទៅវាខូចខួរក្បាលហ្មងអាខួរក្បាលឆ្លាតហ្នឹងងាប់អស់វាស្លាប់អស់ដូចជាច្រើនលានដែរបើគិតជាខួរក្បាលនៅក្នុងនេះយើងគ្រូតាំងចិត្តបាទតាំងចិត្តដូរទម្លាប់នឹងមួយចេញចង់ខ្លាយទៅជាអ្នកមានតាំងចិត្តងើបម៉ោង5ម៉ោង6ហាត់ប្រាណគួរឲ្យគំនិតឲ្យយោបល់បើយើងងើបម៉ោង8ម៉ោង9ម៉ោង10ជួនម៉ោង10ទៀតហ៎មិនអ្នកមានទេណាបាទដេកអត់យករស័យនៅពេលព្រឹកថ្ងៃរះថ្ងៃរះត្រូវរករស័យបាទរស័យជួយយើងបាទឲ្យយើងស្រស់ស្រាយញញឹមចឹងបានលោកគ្រូព្រឹកឡើងលោកគ្រូច្រើនតែ good morning បាទ good morning គ្រប់គ្នានេះជាពាក្យមួយដែលសួស្តីរបស់លោកគ្រូសួស្តីអរុនសួស្តីទៅដល់ប្រិមិត្តមានន័យថាបើយើងស្វាគមន៍គេហើយយើងឧស្សាហ៍ good morning តកើតសួរសុខទុក្ខគាត់ជារៀងរាល់ថ្ងៃថ្ងៃហ្នឹងយើងអត់ត្រូវការពឹងគាត់ទេតែថ្ងៃណាមួយយើងត្រូវការពឹងគាត់ឯងបានទេទៅរកគាត់ហ្មងឬយ៉ាងម៉េចនេះក៏ជាទម្លាប់ដែរចឹងហើយបានដោយលោកគ្រូស៊ីវសុផលគាត់និយាយថាមុននឹងទៅខ្ចីលុយបេងត្រូវទៅស្គាល់បេងមុនសិនបាទត្រូវដាក់បើក account នៅបេងសិនហើយចេញចូលឲ្យមាន statement ល្អបាទហើយចាំថ្ងៃណាមួយយើងអាចទៅខ្ចីគាត់បានដោយសារតែយើងមានឈ្មោះនៅក្នុងនោះហើយដល់យើងនឹកឃើញប្រើគេបានទេហៅគេបាទដល់ពេលយើងចង់បុណ្យមានបុណ្យមានការបានហៅគេអត់ទេប្រិមិត្តអត់ទេមិនល្អទេទម្លាប់ចឹងមិនល្អទេឥឡូវចាប់ទម្លាប់ហាត់ប្រាណសិននៅក្នុងគោលដៅសម្រាប់គំនិតរបស់អ្នកមានទី1គឺត្រូវតែឲ្យមានសុខភាពសិនមាន3ចំណុច4ចំណុចទេអត់អីពិបាកទេធ្វើទៅជាអ្នកមាននោះស្រួលលេប្រិមិត្តប៉ុន្តែយើងគ្រាន់តែយើងមិនបានធ្វើហើយអ្នកមានទម្លាប់អ្នកមានគាត់មិនបាច់ចាំមកបង្ហាត់បង្រៀនយើងទេយើងលួចមើលគាត់បាទលួចមើលមិនបើនៅផ្ទះផ្សេងនេះមិនមែនទេឬគាត់និយាយឬគាត់និយាយថាព្រឹកឡើងគាត់ហាត់ប្រាណគាត់ងើបពីព្រលឹមស្រស់ស្រូបអាហារនៅពេលផ្ទះនៅក្នុងផ្ទះក៏អត់ដើរទៅផឹកស្រាក៏អត់ទៅជក់បារីជាងសុខភាពគាត់ល្អពេលណាសុខភាពល្អបានក្លាយទៅជាអ្នកមានបើយើងអត់មានសុខភាពផងហ្នឹងអាហ្នឹងទី1សុខភាពទី2គេចង់និយាយថាសមត្ថភាពសមត្ថភាពសមត្ថភាពហ្នឹងទាំងជំនាញទាំងចំណេះគ្រប់បែបគ្រប់យ៉ាងសមត្ថភាពដល់ទី3វិន័យ បាទវិន័យវិន័យច្បាស់លាស់ប្រិមិត្តបាទវិន័យច្បាស់លាស់ប៉ុន្តែវិន័យច្បាស់លាស់បាទមានសមត្ថភាពហើយត្រូវមានគុណធម៌ផងបាទមនុស្សបើគ្មានគុណធម៌ទេគ្មានអ្នកណារាប់អានទេប្រិមិត្តមានក៏គ្មានន័យដែរបាទចឹងយើងចង់តាំងខ្លួនទៅជាអ្នកមានតន្តែកែទម្លាប់ដែលមិនល្អមិនល្អចេញគេងយប់ជ្រៅងើបចន្តិតគូតម៉ោង9ម៉ោង10មិន10ដល់អ្នកដេកអញ្ចឹងគាត់នឹងគាត់ស្ដាប់លោកគ្រូទៅគាត់ធុញសគាតិចគាត់ថាម៉េចទេអូកុំចេះបដៅអញកុំចេះបដៅអញគិតតែខ្លួនឯងហ៎បាទសំទោសអញ្ចឹងលោកគ្រូប្រាប់ថាលោកគ្រូនិយាយនេះសម្រាប់អ្នកណាដែលចូលចិត្តស្ដាប់លោកគ្រូឯងអ្នកដែលមិនចូលចិត្តស្ដាប់លោកគ្រូមិនមានបញ្ហាសម្រាប់លោកគ្រូទេបាទបិទមិនមើលកុំឲ្យវាធុញឈឺថាទៅវាឈឺឈឺមិនឈឺដោយសារតែយើងមិនកែពេលលោកគ្រូមានកូនចៅមួយគាត់ឲ្យតែលោកគ្រូនិយាយគាត់ធ្វើហ្មងសុំតសើសើពីមុខក៏បានសើពីក្រោយក៏បានតសើពីជាហៀងក៏បានដែរអនាគតគាត់មានខំណាស់បាទខំណាស់អត់តាន់រស់ស៊ីខ្លួនឯងប៉ុន្តែរស់ស៊ីខ្លួនឯងខ្លះឲ្យពុនលក់ដូរអីអញ្ចឹងឲ្យតែគ្រូនិយាយអីគាត់ចាប់អារម្មណ៍ហ្មងគាត់ចង់ខ្លាយទៅជាអ្នកមានដោយលោកគ្រូក៏មិនដឹងគាត់ចង់ខ្លាយដូចជាលោកគ្រូ nature ក៏មិនដឹងណាផែមរុះតាន់តែមានគោលដៅច្បាស់លាស់មិនគោលដៅហើយអត់ច្បាស់លាស់ទេបើគោលដៅអត់ច្បាស់លាស់មិនដឹងថាយន្តហោះហ្នឹងវាទៅចុះចតនៅឯណាទេអាមេរិកមិនដឹងអូស្ត្រាលីមិនដឹងបាទសមុទ្រកដាលសមុទ្រប៉ាស៊ីហ្វិកក៏មិនដឹងដោយសារតែអត់មានគោលដៅច្បាស់លាស់អ្នកមានគាត់មានគោលដៅច្បាស់លាស់ព្រោះគាត់ណាបើគាត់ធ្វើថ្ងៃហ្នឹងមិនបានប្រិមិត្តចាំមើលស្អែកគាត់ទៅធ្វើទៀតបាទដោយលោកគ្រូអញ្ចឹងប្រហែលថ្ងៃសុកចិត្តបើកឡានទៅខ្លួនឯងអ្នកមានមិនងាយជឿយើងទេប្រិមិត្តបាទអ្នកមានមិនងាយជឿយើងទេមិនយើងមិនអាចទៅកុហកគាត់ប្រេះប្រាស់បានទេចឹងបានលោកគ្រូប្រាប់ថាអ្នកដែលបរាជ័យអ្នកដែលក្រអ្នកដែលច្រើនតែធ្វើអីហើយមិនបានហើយជួបតែគេបោកបាទជួបតែគេបោកនឹងរឿងអីបាទវាមានរឿងហើយចេះតែមកអួតលោកគ្រូឃើញអ្នកមានខ្លះគាត់មិនដែលអួតថារស់ស៊ីមានទេតែអ្នកបោកគេបោកនឹងចូលចិត្តមកអួតចង់អួតប្រាប់គេថាខ្លួនឯងមានលុយឲ្យគេបោកចង់ឲ្យគេកោចស្ញើចថាខ្លួនឯងវាអស់ចាមានលុយឲ្យគេបោកហាគេបោកមិនសងនឹងទៅដើរប្រាប់គេទៀតអត់ខ្មាស់គេទេអីបើតាមគំនិតលោកគ្រូគួរតែខ្មាស់គេហេតុអីដែលខ្មាស់គេបើខ្លួនឯងវាគំនិតវាអត់កើតបានឲ្យគេបោកហ្នឹងហើយតិចមកអួតប្រាប់លោកគ្រូលោកគ្រូថាណាបាទហើយកុំឲ្យខឹងលោកគ្រូណាអឺបើឯងមានលុយឲ្យគេបោកបានឲ្យគេបោកទៅព្រោះឯងគំនិតមិនដល់គេចាញ់គេបាទគំនិតមិនដល់គំនិតចាញ់គេបាទមានអីអត់មានអីកើតទៅរួចបាទហើយអាចាញ់បោកគេនេះនិយាយអត់ឈប់ឯណាប្រិមិត្តនិយាយហើយនិយាយទៀតនិយាយធ្វើអីមានណាមកជួយសងយើងនិយាយធ្វើអីគេអាណិតយើងអីនិយាយធ្វើអីបានលុយមកវិញអីគ្រូអត់ទេខ្មាស់គេហ្មងបើសិនជាយើងចាញ់បោកគេអត់និយាយហ្មងកុំនិយាយហ្មងយើងសាឡបងគិតមើលតើធ្វើម៉េចកុំឲ្យគេបោកធ្វើកុំឲ្យគេបោកវាមាន4ចំណុចបាទដែលលោកគ្រូនិយាយលេងរដងបើអត់ចង់ឲ្យគេបោករៀនឲ្យគេបោកឲ្យអស់សិនណាត្រូវណា អត់និយាយលេងអាហ្នឹងនិយាយការពិតទេមិនប្រុសមែនប៉ុន្តែការពិតអាចចូលបើគេបោកអស់លុយឲ្យមានអីឲ្យគេបោកទៀតហើយបើខ្លួនយើងមិនដឹងខ្លួនយើងក្រខ្លួនយើងមិនដឹងថាខ្លួនយើងពិបាកចឹងហើយបានលោកគ្រូចែកម្លែកទៅថាយ៉ាងហោចណាស់ក៏ស្គាល់ខ្លួនឯងឲ្យច្បាស់ទៅថាខ្លួនឯងជានរណាហើយហេតុអីដែលគេនិយាយតែអញ្ចឹងគ្រប់គ្នាគ្រូហេតុអីបានគេឲ្យស្គាល់ខ្លួនឯងឲ្យច្រើនហើយឲ្យដឹងខ្លួនឯងថាជានរណាហើយបើយើងមិនដឹងខ្លួនឯងជានរណាហើយយើងទៅប្រាប់គេថាខ្លួនឯងជាអ្នកណាខ្លួនឯងអត់ចេះអីសោះខ្លួនឯងអត់ចេះអីសោះមានន័យថាខ្លួនឯងអត់ដឹងថាខ្លួនឯងជាអ្នកណាផងហ្នឹងបាទប្រយ័ត្នតែយកសភៅមកសលឹកយកឲ្យទៅសេថាអ្នកឯងចេះស្អីជាងគេច្បាស់ជំនាញអ្នកឯងចេញពីសាលារៀនអីគេហើយអ្នកឯងមានបទពិសោធន៍អីខ្លះលោកគ្រូជួបមនុស្សម្នាក់គាត់ណាគាត់ចេះ5ចំណុចគោលគោលបាទគាត់ចេះប្រមូលមនុស្សគាត់ចេះ IT គាត់ចេះ software គាត់ចេះ network គាត់ចេះរកទីផ្សារ5មុខសរុបសេចក្តីជួបលោកគ្រូរួចលោកគ្រូសួរថាម៉េចអីប្រិមិត្តចង់ដឹងអីប្រិមិត្តចង់ដឹងថាបើចេះច្រើនមឹងមឹងហើយមិនបាននៅក្រឆ្លើយរួចទេណាប្រិមិត្តប្រហាត់សិស្សម្នាក់សិតតែ1000អេ300 1000ទេស្ដាំបានហើយសិស្សតែ2 3000នេះយកលុយទៅណាអស់សួរធ្លាប់ធ្វើអ្នកបើទេធ្លាប់ស្គាល់ក្រុមហ៊ុនច្រើនស្គាល់សួរជោគជ័យទេអត់និយាយធ្វើអីនិយាយដូចអត់និយាយចឹងចេះឡើង4 5ជំនាញគូថាចេះប៉ុណ្្នឹងហើយមិនបានមិនមានគូសួរនេះមិនឌឺទេគ្រូអត់ចេះអីសោះលោកគ្រូអាចរស់នៅបានបាទដោយសារតែលោកគ្រូចេះមួយមួយតែច្បាស់ពិតប្រកបអាជីពបាទគ្រូបានបង្ហាត់ចែករំលែកទៅដល់កូនចៅថាឯងកុំខ្លាចអ្នកមានហើយត្រូវទៅក្បែរអ្នកមានហេតុអីដែលលោកគ្រូឲ្យទៅក្បែរអ្នកមានយើងតែខ្លាចអីកាត់បើយើងអត់បានជពាក់លុយកាត់ផងហ្នឹងដល់យើងអត់ចង់តែមោទនភាពគ្មានអ្នកណាមិនចេះអួតគ្មានអ្នកណាមិនចេះកុហកគ្មានអ្នកណាមិនចេះណែធ្វើល្អធ្វើអាក្រក់អីប្រិមត្តប៉ុន្តែធ្វើទៅវាបានប្រយោជន៍អីអ្នកទាំងអស់គ្នាធ្វើដើម្បីប្រយោជន៍កុហកគេបានប្រយោជន៍អីបរាជ័យអត់បរាជ័យបោកគេបរាជ័យអត់បរាជ័យបាទពាក្យថារស់ស៊ីត្រឹមត្រូវសុចរិតយុត្តិធម៌នេះណាក្រមានណាប្រិមិត្តមានតែអារស់ស៊ីបោកប្រាស់គេទេដែលឡាមានឥឡូវព័ត៌មានថ្មីថ្មីលិចលិចដល់កហើយបាទសូម្បីតែបងប្អូនបកើតក៏ឆ្លោះគ្នាដែរប្រិមិត្តកុំថាដល់អ្នកដតីអញ្ចឹងបានលោកគ្រូផ្ដាំមេរៀនរបស់លោកគ្រូប្រាប់ថាកុំឲ្យពូម៉ាក់ខ្ចីលុយកុំឲ្យពូម៉ាក់ចង់ការលុយកុំឲ្យកូនចៅចង់ការលុយស្គាល់គ្នារាប់អាននេះកុំឲ្យចង់ការលុយអាបងប្អូនបកើតនៅឆ្លោះគ្នារំអ្នកដតីហែកគ្នាម្នាក់បន្តិចប្រិមិត្តហែកតែអស់ហើយរឿងអញ្ចឹងប្រិមិត្តលោកគ្រូមិនចង់ឲ្យស្ដាប់ទេចង់ឲ្យមើលទេអត់បានប្រយោជន៍មកដល់យើងហើយវារឿងតែធុញរឿងតែទ្រាន់រឿងនិយាយទៅរឿងវាពិបាកខូចខួរក្បាលហ្មងលោកគ្រូដឹងលោកគ្រូមានបទពិសោធន៍ច្រើនមិនអួតទេណានិយាយអីក៏ដឹងរឿងដែរប៉ុន្តែលោកគ្រូអត់ខ្វល់ទេកុំចង់មើលរឿងគេយើងអត់អាចជួយគេបានទេអ្នកខ្លះក៏ស្ដាប់ព័ត៌មានអាមេរិក VOA អាស៊ីសេរីវិទ្យុបារាំងស្ដាប់បានប៉ុន្តែវាឲ្យយើងខូចខួរក្បាលណាប្រិមិត្តព្រោះទីមួយលទ្ធភាពយើងមិនអាចជួយអ្នកនយោបាយបានទេ ហើយក៏យើងអត់ខឹងស្ដាប់ទៅខឹងជំនួសគេជំនួសឯងលោកគ្រូបើឲ្យទៅធ្វើដូចប្អូនផែងវណ្ណៈធ្វើអត់កើតទេ stress រហូតហ្មងបាទគាត់ stress រហូតហ្មងមានតែដោះស្រាយសិតតែបញ្ហាលើលោកនេះបញ្ហាហ្នឹងចឹងបានលោកគ្រូចង់បង្កើតកម្មវិធី100ប៉ុនបញ្ហាហ្នឹងណាបញ្ហាច្រើនណាស់ប្រិមិត្តលើលោកហ្នឹងបញ្ហាច្រើនណាស់ជៀសវាងកុំឲ្យមានបញ្ហាច្រើនធ្វើតាមលោកគ្រូបាទអ្នកណាផ្ញើទៅរឿងឆេះផ្ទះបុកគ្រោះថ្នាក់ចរាចរណ៍ស្លាប់ឆ្លោះគ្នាអត់អត់ confirm ប្រិមិត្តចង់មើលគូអត់ទេច្រើនតែមែនទេប្រិមិត្តបាទអ្នកខ្លះអត់ប្រិមិត្តគាត់មករំខានហ្មងណាបាទប្រិមិត្តមើលនេះបាទ scroll ឲ្យមើលទៀតបាទសិតតែលោកគ្រូអត់អត់យកបាទអត់យកអត់ទទួលទេប្រិមិត្តខ្លះអត់ដាក់ឈ្មោះខ្លួនឯងផងអត់ដាក់ឈ្មោះខ្លួនឯងទៅ hack account អីចូលមកបាទគូគិតទៅវាអត់បានប្រយោជន៍បាទដល់បានប្រយោជន៍ធ្វើធ្វើអីខាត់ពេលខាត់ខួរក្បាលព្រឹកឡើងអត់ទេខ្វាចខ្វប់ខ្វប់គូអត់ទេព្រឹកឡើងងើបឡើងហាត់ប្រានអីហើយ good morning អ្នកទាំងអស់គ្នាយ៉ាងតិចក៏បាន4 10 20នាក់ដែរ good morning ហ្មងប្រិមិត្តសាឡបងធ្វើតាមលោកគ្រូចំណេញទេកុំមើលកុំមើលរឿងបុកគ្នាគ្រោះថ្នាក់ចរាចរណ៍សម្លាប់គ្នាលួចគ្នាប្លន់គ្នាឆ្លោះគ្នាយើងមានលទ្ធភាពអីទៅជួយគេបានព្រោះទី1យើងមិនមែនបលិអគិភ័យទី2យើងមិនមែនបលិចរាចរណ៍ទី3យើងមិនមែនតឡាការទី4យើងមិនមែនអាជ្ញាធរមានសមត្ថកិច្ចអត់ដោះស្រាយមិនចេញយើងមិនមែនអ្នកនយោបាយតែជួយអ្នកណាបានធ្វើអីបានស្មាតោនិយាយសាមញ្ញសាមញ្ញជួយតែខ្លួនឯងនិងក្រុមគ្រួសារខ្លួនឯងឲ្យវាអស់ចាសិនទៅឲ្យវាមានសិនទៅកុំឲ្យខ្ជិលប្រិមិត្តឃើញអ្នកស្រែបាទសូម្បីតែកាត់ធ្វើមុខរបរគេហៅម៉េចរត់ដើម្បីរស់មិនមិនមិនប្រមាថមើងងាយណាប្រិមិត្តមិនរឹកអើងទេណាប៉ុន្តែជាការពិតរស់ដើម្បីរស់បាទទៅធ្វើស្រែ1ហិកតា2ហិកតាអញ្ចឹងទៅធ្វើបានហើយកើបដាក់ចរុកទៅព្រឹកឡើងទៅស្រែខ្វៀលគោម៉ែវាដាំបាយបាទលើកភ្លឺលើកស្រែលើកសន្ទូងស្ទូងស្រូវច្រូតហើយខ្វៀលគោខ្វៀលក្បីបាទពីមុនលេងអាប៉ោងលេងខ្លះក្លោមយកស្រូវលក់ខ្ទេចឲ្យចិនលក់ខ្ទេចខំធ្វើមួយឆ្នាំយកស្រូវទៅលក់ខ្ទេចអត់ទុកស៊ីទៀតដល់អត់ស៊ីទៅខ្ចីបុលគេមកដដែលគេនិយាយថាចងការស្រូវមួយថាំងប្រមាណអញ្ចឹងទៅដល់បានស្រូវសងគេអស់ទៀតនិយាយទៅរត់ដើម្បីរត់ហើយមកអ្នកទីក្រុងលោកគ្រូចាប់គិតទៅសួរថាអ្នកទាំងអស់គ្នារស់បានប្រមាណឆ្នាំរស់អត់បាន100ឆ្នាំទេហើយក៏ខំខំម៉េះអ្នកខ្លះខំដល់ក្រខ្លួនណាប្រិមិត្តមិនមែនខំដើម្បីមានទេណាអូយលោកគ្រូអត់ទៅក្បែរទេខំដើម្បីក្រអត់ទេប៉ុន្តែគាត់មិនមែនចង់ក្រទេប្រិមិត្តវាឡុងខ្លួនវាផុងខ្លួនដោយគោចាប់ជើងមុខចឹងគោចាប់ផុងជើងមុខចឹងប្រិមិត្តលូកដកដកលូកដកលូកនៅចាប់នៅហ្នឹងហេតុអី ដំបូងមានលុយតិចទេមានលុយ10000តរស់ស៊ីបានចំណេញ4 10 20ម៉ឺន2 3លានតែងថែមទៀតលក់អាទិញអា2 3លានបានលក់បាន3 4 5លានលក់ទៀតទិញទៀតចិត្តប្រមូលទិញឲ្យបានច្រើនសួរស្ពាយតអស់អត់ទាំងលុយទាំងដីហ្នឹងប្រិមិត្តគិតដូចឪពុកម្ដាយណែប្រទេសនៅខាងលិចបាទគេអត់ដែលខ្វល់ចែកទ្រព្យសម្បត្តិគេអាកទៅឲ្យកូនគេទេបាទអត់ទេប្រិមិត្តឲ្យរៀនទិញអាសរងចែកចំណេះដឹងឲ្យប៉ុណ្ណឹងរៀនរត់ចិញ្ចឹមទៀតរត់ឲ្យរៀនទៀតស្រុកខ្មែរគិតអត់ដូចនៅប្រទេសខាងលិចទេបាទកុំឲ្យស្លាប់ទៅវិញអត់អីចែកកូនណាខំអីខំម៉េះល្មមមបានទៅសំហេតុសំផលទៅរស់នៅស្រួលទៅបាទបន្តិចបន្តួចឲ្យទៅគេរស់នៅគេចេះរស់ហើយហើយចុះយើងនឹងចង់ងើបពីម៉ងមកជួយគេទៀតអីមិនទេអត់មានលទ្ធភាពទេប្រិមិត្តចឹងហើយបានលោកគ្រូប្រាប់ថារឿងពិតមានពិតប្រកបរឿងមិនពិតនោះវាមាន5រឿងពិតនោះវាមាន1បាទការស្លាប់គឺស្លាប់ទៅវិញទាំងអស់គ្នាបាទគិតធម្មតាធម្មតារស់នៅធម្មតាធម្មតាទៅតាមសមាជីវោទៅកុំឆ្លោះកុំចំណែនប្រច័នតើតេងគ្នាសម្លាប់គ្នាប្តឹងគ្នាបានប្រយោជន៍អីដូចបងប្អូនបង្កើតឆ្លោះគ្នាហែកគេចោះឡើងចោះឡើងសួររឿងរបស់យើងទៅឲ្យអ្នកដទៃគេដឹងខ្មាស់គេទេសួរយើងឈ្នះបងទៅបានអីឈ្នះប្អូនទៅបានអីឈ្នះទៅធ្វើបានធ្វើស្ដាច់អីនិយាយលេងចោះបាទវាអត់បានសួរឆ្លោះគ្នានឹងត្រឡប់ទៅវិញនឹងវាអត់ត្រឡប់ទៅវិញទេអីនៅធ្វើស្ដាច់ក្រាញ់នៅលើលោកនឹងអីចាស់សក់អីពោះចាស់សក់ក្តាមក៏សក់ដែរនេះជាមតិផ្ទាល់របស់លោកគ្រូទេបាទមិនមានជាមតិអ្នកណាទេប៉ុន្តែលោកគ្រូនិយាយនេះគឺដើម្បីឲ្យមានការគិតខ្លះអត់គាត់អត់បានស្ដាប់រឿងចឹងចឹងគាត់អត់បានគិតទេប្រឹងប្រឹងតែស្លាប់ឲ្យអត់បានចែកលុយទេមិនហ៊ានមិនស៊ីមិនចុកមិនដេកមិនពួនតិចទៅឈឺកាពះអឺដេកមិនលក់ stress ទីបំផុតនៅលើក្រេទាំងនំផ្អែមលើឈាមលើខ្លាញ់ក្រិនថ្លើមខូចកលៀនលៀងឈាមជាតិពុលឡើងតម្ពេញតម្រងនោមខំពេកសួរនិយាយថាបានអីសល់អីទុកចែកកូនចោះអានៅរស់នឹងវាអត់ចេះគិតរស់ស៊ីខ្លួនវាទេអីវាចាំតែយើងនឹងរស់ដេកទុកឲ្យវាស៊ីរហូតដល់អីពិចារណាមើលល្មមសំហេតុសំផលសម្រាប់ទៅបាទហាត់ប្រានដើម្បីសុខភាពថែខ្លួនថែប្រានមើលយាយមើលតាខ្លួនឯងទៅកូនចែកចំណេះដឹងឲ្យវាប៉ុណ្្នឹងឯងបានណាហើយចោះយើងនៅមានឪពុកម្ដាយយើងមានអីចែកយើងសួរគាត់ចែកឋានទៅឲ្យគាត់ងើបមកជួយយើងមិនបានអត់មានលទ្ធភាពទេបាទទី1គឺរឿងពិតស្លាប់ពិតប្រកបទាំងអស់គ្នាទី2មិនដឹងថ្ងៃណាអត់អាហ្នឹងអត់ពិតទេទី3មិនដឹងម៉ោងណាហើយនៅណាកន្លែងណាអត់បានអ្នកណាកំណត់បានទេប្រិមិត្តអេខ្ញុំអត់ចង់ទៅស្លាប់នៅស្រែទេខ្ញុំអត់ចង់ទៅស្លាប់នៅលើយន្តហោះទេខ្ញុំអត់ទៅចង់ស្លាប់នៅក្នុងទន្លេទេអស់ហើយប្រិមិត្តអស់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 បាតេរីហើយអស់ភ្លើងហើយអស់ថ្មហើយបាទ អរគុណប្រិមិត្តប៉ុណ្ណឹងចុះ។